ខេត្តព្រះសីហនុស្ថិតនៅតំបន់ឆ្នេរភាគខាងត្បូងនៃប្រទេសកម្ពុជានិងគ្របដណ្ដប់លើផ្ទៃដីសរុប 86,491 ការ៉េជាមួយនឹងឆ្នេរសមុទ្រប្រវែង 24.306ហិកស៊ីបួនគីឡូម៉ែត្រការអភិវឌ្ឍជាបណ្ដាបណ្ដាឡើងវិញតាំងពីឆ្នាំ 1913 តាមរយៈការអនុវត្តយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលកម្ពុជាខេត្តព្រះសីហនុមានប្រជាជនសរុប 83,310 នាក់និង 16,674 នាក់ជាជនជាតិបរទេសមាន 54 សញ្ជាតិបើយោងតាមស្ថិតិក្នុងឆ្នាំ 2019 អ្នកធ្វើដំណើរអាចទៅដល់ខេត្តនេះបានតាមរយៈមធ្យោបាយដឹកជញ្ជូនផ្សេងៗដូចជាផ្លូវជាតិ ផ្លូវរថភ្លើងកំពង់ផែទឹកជ្រៅនិងអាកាសយានដ្ឋានខ្នាតអន្តរជាតិផងដែរខេត្តព្រះសីហនុជាតំបន់សេដ្ឋកិច្ចពហុគោលបំណងនិងជាមជ្ឈមណ្ឌលភស្តុភារជាតិផ្តល់អត្ថប្រយោជន៍សម្រាប់ពាណិជ្ជកម្មអន្តរជាតិមជ្ឈមណ្ឌលនវានុវត្តឧស្សាហកម្មនិងការទាក់ទាញភ្ញៀវទេសចរឆ្នេរខ្សាច់សដ៏ស្រស់ស្អាតក្នុងខេត្តព្រះសីហនុត្រូវបានទទួលស្គាល់ថាជាឆ្នេរស្អាតបំផុតរបស់ពិភពលោក ក្រៅពីនេះខេត្តព្រះសីហនុពោពេញទៅដោយធនធានធម្មជាតិជាច្រើនដូចជាកោះដើមកងកាងស្មៅសមុទ្រផ្កាថ្មនិងសត្វសមុទ្រដែលសុទ្ធតែជាសក្តានុពលដ៏អស្ចារ្យសម្រាប់បម្រើក្នុងវិស័យទេសចរនិងការគាំពារបរិស្ថានរោងចក្រប្រព្រឹត្តកម្មទឹកចំនួន 3 ដែលមានសមត្ថភាព40,000 ម៉ែត្រគូបនិងស្ថានីយបូមទឹកសំណល់ចំនួន 2 ត្រូវបានបង្កើតឡើងដែលអាចធានាបានថា ទឹកកខ្វក់និងកាកសំណល់ត្រូវបានត្រួតពិនិត្យសុវត្ថិភាពមុនពេលបញ្ចេញទៅសមុទ្រធុងសំរាមត្រូវបានរៀបចំទុកដាក់នៅតាមទីសាធារណៈហើយមានការប្រមូលជាទៀងទាត់ខណៈទីតាំងចាក់សំរាមមានចម្ងាយប្រមាណ 30 គីឡូម៉ែត្រពីទីក្រុងយុទ្ធនាការសម្អាតឆ្នេរត្រូវបានអនុវត្តជាទៀងទាត់ផងដែរភោជនីយដ្ឋាននិងបន្ទប់ទឹកនៅតាមបណ្ដោយឆ្នេរសមុទ្រត្រូវបានរៀបចំបានយ៉ាងល្អ ដើម្បីធានាឲ្យស្របតាមស្តង់ដារនិងការរៀបចំត្រឹមត្រូវរដ្ឋបាលខេត្តបានផ្ដួចផ្ដើមដាំដើមឈើដើម្បីផ្ដល់នូវភាពស្រស់ស្អាតបៃតងដល់ទីក្រុងក៏ដូចជាជួយសម្អាតគុណភាពខ្យល់ផងដែរដើម្បីកាត់បន្ថយការបំភាយកាបូននិងសន្សំសំចៃថាមពលគ្រឿងសូឡាចំនួន 5,300 គ្រឿងកំពុងត្រូវបានដំឡើងនៅតាមដងផ្លូវហើយត្រូវបានបំពាក់ដោយបច្ចេកវិទ្យាឆ្លាតវៃផងដែរ តំបន់ក្បាលឆាយត្រូវបានចុះបញ្ជីជាតំបន់ការពារតាំងពីឆ្នាំ 2016 ដើម្បីអភិរក្សប្រភពទឹកសាបដ៏មានសារៈសំខាន់ដែលមានទំហំប្រមាណ 59 លានម៉ែត្រគូបសម្រាប់គ្រប់គ្រងការប្រើប្រាស់ក្នុងទីក្រុងនិងសម្រាប់ការកំសាន្តនិងការគាំពារសត្វព្រៃក្រុងព្រះសីហនុកំពុងអភិវឌ្ឍឡើងដើម្បីក្លាយជាទីក្រុងឆ្លាតវៃនៅឆ្នាំ 2019និង 2020 ជាមួយនឹងការបដិញ្ញាចិត្តនិងការគ្រប់គ្រងដ៏រឹងមាំពីរដ្ឋាភិបាលហេដ្ឋារចនាសម្ព័ន្ធសាធារណៈដ៏ធំមួយនៅក្នុងទីក្រុងត្រូវបានជួសជុលនិងសាងសង់ដែលអនុញ្ញាតឲ្យទីក្រុងថ្មីនិងការកែលម្អបានលេចឡើងជាមួយនឹងការកិត្តគូយ៉ាងយកចិត្តទុកដាក់អំពីវិស័យបរិស្ថានផងដែរ